លបីកាកដាសផាន់ចូលរងកាយជាមួយនឹងលីមីងក៏ស្រាប់តែថ្ងៃនេះពូណុយបានទម្លាយគ្មានសល់ការពិតរឿងនេះផ្សេងតតែសោះបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងកាកដាសផាន់និងលីមីងនៅក្នុងពេលថ្មីថ្មីនេះបានមើលឃើញថាបានចូលរងកាយជាមួយគ្នាដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងសូមជម្រាបផងដែរថាកាកដាសផាន់ត្រូវបានគេស្គាល់ថាជាអតីតព្រះសង្ឃដែលត្រូវបានគេបួសជាព្រះសង្ឃប៉ុន្តែដោយសារតែមិនគោរពធម៌វិន័យរហូតដល់ថ្នាក់មានការចាប់សឹកដោយសារតែករណីគឺអន្តិតកាកដាសោភ័ណ្ឌមិនគោរពទៅតាមវិន័យរបស់សង្ឃជាពិសេសនៅក្នុងសកម្មភាពដើរហើរចូលផ្សារទិញអីវ៉ាន់អីវ៉ានៅពេលដែលកំពុងតែឆ្លៀកជាស្បង់ជីវោដើម្បីទិញអីវ៉ាន់យកមកឲ្យបរិស័ទដែលគ្រប់គ្រងរបស់ខ្លួនករណីមួយរយៈចុងក្រោយអ្វីដែលគួរចាប់អារម្មណ៍ស្រាប់តែនៅពេលដែលសឹកវិញនោះអន្តិតកាកដាសោភ័ណ្ឌក៏ស្រាប់តែដាក់ពាក្យប្រឡងនៅក្នុងកម្មវិធី Miss Queen Cambodia នៅក្នុងការដាក់ពាក្យប្រឡងនៅក្នុងកម្មវិធី Miss Queen នោះគេមើលឃើញថាកាកដាសោភ័ណ្ឌធ្វើបានយ៉ាងល្អហើយក៏បានទៅកែភេទពីប្រុសទៅស្រី 100% រហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏មានស្វាមីផងដែរហើយក៏បានរៀបអភិភិភាជាមួយគ្នាតាមប្រពៃណីដែលមានអ្នកចូលរួមជាច្រើននៅក្នុងកម្មវិធីមង្គលការរបស់ពួកគេយ៉ាងណាក៏ដោយក្រោយពេលដែលចូលរួមកម្មវិធីមង្គលការគេមើលឃើញថាអ្នកកាត់សក់ឲ្យកូនកំឡោះកូនក្រមុំនោះគឺមានដូចជាតារាកំ pl ែងពូណុយនិងអ្នកនាងខ្ញុងដែលជាអ្នករៀបចំកម្មវិធីកាត់សក់ឲ្យពួកគេទាំងពីរនាក់ដើម្បីឲ្យមានសេរីសួស្តីជ័យមង្គលសម្រាប់ក្រុមគ្រួសារនោះនៅពេលដែលចូលរួមកម្មវិធីកាត់សក់ហើយស្រាប់តែពូណុយលើកឡើងបែបនេះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតកាលពីថ្ងៃទី25ខែមីនាឆ្នាំ2023អ្នកលេងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍ជាខ្លាំងក្រោយពេលដែលទទួលដំណឹងថាកាកដាសោភ័ណ្ឌដែលទើបតែកែកនខ្លាយទៅជាស្រីពេញលក្ខណៈបានចូលរងការបញ្ចប់ភាពនៅលេខជាមួយនឹងអ្នកលក់អនឡាញលបីឈ្មោះលីមីងនៅក្នុងពេលចូលរួមពិធីជ័យមង្គលនោះគឺកាកដាសោភ័ណ្ឌបានបង្ហោះរូបថតជាច្រើនសន្លឹកហើយពោលពាក្យយ៉ាងខ្លីថាកម្មវិធីពេលព្រឹកគឺបន្ថែមពីលើនេះពេលព្រឹកថ្ងៃដដែលបវរកញ្ញាភេទទី3រូបនេះក៏បានបង្ហោះរូបថតជា Miss Queen ហើយបានអរគុណថាអរគុណសម្រាប់មិត្តមិត្តចូលរួមអាជីពរបស់មីឃ្វីនទាំងអស់គ្នាដែលបានមកកំដរនាងខ្ញុំដោយឡែកតារាកំ pl ែងអ្នកនាងខ្ញុំនៅព្រឹកថ្ងៃដដែលក៏បានបង្ហោះរូបថតជាច្រើនសន្លឹកហើយបញ្ជាក់ថាមកកាត់សក់និងអរគុណប្អូនលីមីងនិងកាកដាសុភ័ណ្ឌផងដែរទោះបីជាយ៉ាងណាពេលមើលឃើញរូបនៅក្នុងមុខក្រុមការបែរជាមិនមែនពួកគេទៅវិញដែលធ្វើឲ្យអ្នកគ្រប់គ្រងសង្ស័យថាជាការសម្ដែងយកល្បីតែប៉ុណ្ណោះដើម្បីជំនះមន្ទិលនៃរឿងហេតុនេះនៅក្នុងថ្ងៃទី27ខែមីនាឆ្នាំ2023ដែលកាត់សក់បង្កក់សេរីជាមួយនឹងអ្នកនាងខ្ញុំបានចេញវីដេអូដោយរៀបរាប់ថាគឺរឿងនេះខ្លួនអត់ដឹងដែរតែដល់ពេលចូលរោងការឃើញកូនកំឡោះជាម្ចាស់ប្រេនមែនដល់សួររកកាកណាសុភ័ណ្ឌដែលជាកូនក្រុមបំថាកំពុងតែដូរខោអាវនៅខាងក្នុងពូណុយបានបន្តថានៅពេលដល់ម៉ោងកាត់សក់ក៏ស្រាប់តែលេចមុខកូនក្រមុំនិងកូនកំឡោះមួយគូផ្សេងទៀតតាមការពិតទៅករណីប្អូនស្រីជាម្ចាស់ប្រេនលីមីគឺលីមីងនឹងប៉ុន្តែកាកដាសុភ័ណ្ឌដែលជាម្ចាស់ប្រេនមានកម្មវិធីតិចតួចនៅក្នុងថ្ងៃជាមួយនឹងគ្នានោះ
ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា